បាទជម្រាបសួរបងប្អូនសមាជិកទាំងអស់គ្នានៅក្នុងវេលាព្រឹកនេះបាទអរុនសួស្តីហើយនេះខ្ញុំចង់បង្ហាញពីរបៀបឆែកមើលតម្លៃនៃកញ្ចប់នីមួយនៅពេលដែលយើងចង់អាប់ក្រេតបន្តតែយើងត្រូវមើលតម្លៃវាខាងឆេងប៉ុន្មានកញ្ចប់នឹងមានតម្លៃប៉ុន្មានហើយចំនួនគិតជាដុល្លារប៉ុន្មានអញ្ចឹងបងប្អូនអាចចូលក្នុង option មួយដែលមានពាក្យថា tool បាទចេញលើពាក្យ tool នេះមកគេនឹងប្រាប់យើងហើយបាទនេះជាកញ្ចប់ដែលយើងត្រូវរើសយកអញ្ចឹងគេដាក់ថា split calculator អញ្ចឹងយើងចង់មើលកញ្ចប់ណាមួយឧទាហរណ៍យើងចង់ទិញកញ្ចប់ upgrade កញ្ចប់550បាទចាប់550ហើយយើងចង់អាប់ក្រេតពីលើ550ទៀតនៅកញ្ចប់មួយទៀតគេហៅថាកញ្ចប់1100ឬក៏ Pro Trader អញ្ចឹងបានន័យថាយើងទិញកញ្ចប់ Starter ហើយយើងអាប់ក្រេតកញ្ចប់ Trader តម្លៃ550និងអាប់ក្រេត Pro Trader តម្លៃ1100អញ្ចឹងពីកញ្ចប់ហ្នឹងអស់ប៉ុន្មានយើងអាចចុចទៅលើ Calculate បាទសាក់សេះបាទក្រុមហ៊ុនគេប្រាប់យើងហើយបាទយើងសភ្លីតបាន2ដងកញ្ចប់នេះហ្នឹងហើយកញ្ចប់ហ្នឹងសភ្លីតបាន2ដងហើយតម្លៃប៉ុន្មានបើសិនជាយើងចង់អាប់ក្រេតកញ្ចប់ពីរហ្នឹងអស់តម្លៃប៉ុន្មានអញ្ចឹងយើងអាចចុចទៅលើនេះ currency calculator បាទអញ្ចឹងយើងចុចមកកញ្ចប់trader 550បាទ550នេះគិតជាដុល្លារអស់ប៉ុន្មានអញ្ចឹងយើងចុចមកលើនេះហាងឆេងនេះបាទអញ្ចឹងយើងរើសកឡោនដុល្លារអញ្ចឹងក្រុមហ៊ុនវាប្រាប់យើងហើយបាទយើងកាត់ចុច calculate បាទក្រុមហ៊ុនគេប្រាប់ហើយហាងឆេងគឺ550នេះតម្លៃ1យូរ៉ូ 1.16 អញ្ចឹងកញ្ចប់550នេះអស់638ដុល្លារបាទចាប់500ចុះបើយើងចង់មើលកញ្ចប់1100យើងចុចលើពាក្យចុចលើកញ្ចប់1100មក Pro Trader ចុចដូចគ្នាបាទគិតជាដុល្លារបាទគិតជាដុល្លារហើយ calculate មកបាទអញ្ចឹង1100យូរ៉ូនេះមួយហាងឆេង1យូរ៉ូ 1.16 ដូចគ្នាគិតជាដុល្លារអស់1276ដុល្លារហើយកញ្ចប់ដតេទៀតក៏យើងធ្វើអញ្ចឹងដូចគ្នាដែរនេះជារបៀបឆែកមើលតម្លៃកញ្ចប់តាម system ថ្មីក្រោយពីក្រុមហ៊ុនបានធ្វើឲ្យវាកាន់តែល្អប្រសើរនៅ system ថ្មីនេះបាទអរគុណច្រើនបាទជម្រាបលា